ដែលធ្លាប់ហោះហើរហោះហើរទៅជួបសង្សារចាស់ហ៎? ធ្លាប់។ ហើយពេលហ្នឹងធ្វើមុខមិនដែរ? ពេលហ្នឹងធ្វើមុខធម្មតាបងធ្វើមិនយើងការងារ ហែកបេះដូងយើងជាចម្រៀកចម្រៀកហើយយើងតែញ៉ាំដាក់គាត់ទៀត។ មិនច្បាស់តែគេហែកបេះដូងយើងយើងហែកបេះដូងគេថាបាន។ អត់ចឹងចង់ cabin crew ដែលធ្លាប់ដាច់លុយអត់? ធ្លាប់បងធ្លាប់តែចាយលើសគឺដាច់ហើយចង់បានលុយបង។ ល្អឆ្លើយត្រង់ត្រង់ខ្ញុំចូលចិត្ត។ អូននឹងមិនចេញវីដេអូលើយន្តហោះឲ្យរបៀបអញ្ចឹងមកចង់ share knowledge ពីរឿងនៅលើយន្តហោះព្រោះខ្ញុំដឹងថាមានបងប្អូនមួយចំនួនគាត់អត់សូវទទួលបានព័ត៌មានអស់ហ្នឹងទេអញ្ចឹងខ្ញុំក៏សំខាន់ជាងគេជា cabin crew គឺខ្ញុំសូមនិយាយថាភាសាអង់គ្លេសហ្មងទោះបីយើងមានអីផ្សេងយើងអត់ចេះភាសាអង់គ្លេសគឺ no way។ មូលហេតុ សារតែអឺនិយាយទៅ cabin crew ហ្នឹងការងារដែលខ្ញុំស្រឡាញ់តាំងពីក្មេងហើយរបៀបអញ្ចឹងគិតថាហើយអត់ទៅជួបពេលណាគឺគាត់សួរថាពេលណាចេញវីដេអូទៀតគេថាថាចាំតែគេសរសើរយើងស្អាតយើងសប្បាយចិត្តអី ហើយចូលធ្លាប់ត្រូវ បូលីធ្លាប់ដូចគ្នាតែបើសិនជាសួរថាគេបូលីឲ្យទៅហោះមិនដែរគឺធម្មតាការងារត្រូវញឹមគឺខ្ញុំត្រូវតែទីអាចដែលគេឃើញតែខ្លួនស្អាតស្អាតអូសវលីទៅហោះទៅដើរលេងច្រើនកន្លែងអីចឹងណាហើយអ្នកខ្លះឃើញលោកលោកស្រីនាងកញ្ញាសូមស្វាគមន៍មកកាន់ជើងហោះហើររបស់ក្រុមហ៊ុនកាសចទឺទឺទឺដែលមានជើងហោះហើរលេខទឺទឺទឺធ្វើដំណើរចេញពីអាកាសយានដ្ឋានអន្តរជាតិដែលចូលឆ្ពោះទៅកាន់អាកាសយានដ្ឋានអន្តរជាតិ Good evening, welcome aboard Bosakon Airline flight 123 bound for New York International Airport. The commander of this flight is Captain Simeng, assisted by First Officer. What her names? ធីតា។ Tida. Sorry. For your safety, please remain seated and fasten the seat belt. ពីប្រាក់ខែគឺរៀងខ្ពស់ដែរយើងអាចមួយទៀតគឺ free ឬមួយក៏យន្តហោះ discount បានច្រើនមិនមែនតែយើងទេគ្រួសារដូចយើងធ្លាប់ឃើញអញ្ចឹង cabin crew ខ្លះគាត់អាយុច្រើនហើយគាត់នៅតែធ្វើជា cabin crew ដដែលតាមក្រុមហ៊ុនមួយគេមាន requirement ខុសៗគ្នាដែរតែបើសួរថាអីដែលសំខាន់ជាងគេសម្រាប់ខ្ញុំភាសាអង់គ្លេសពេលដែលគេរើ cabin crew រើចង់តឹងតែងជាងរើបរោះឯកញ្ញាឯកទៀតឥឡូវគេវាស់កម្ពុជារវល់ខ្លាំងមែនតើមួយការងាររបស់ខ្ញុំជា cabin crew ហើយក្រៅពីហ្នឹងដូចបងប្អូនទាំងអស់គ្នាបានឃើញខ្ញុំក៏មានការងារថត promote product ផ្សេងផ្សេងហើយធ្វើវីដេអូធ្វើអញ្ចឹងទៅអញ្ចឹងគឺខ្ញុំរវល់មែនតើOK ទី1ភាសាអង់គ្លេសមែនដែរត្រឡប់មកការងារហ្នឹងត្រូវការការតាំងចិត្ត commitment ខ្លាំងចំណុចទី3សូមឲ្យមាន talent ផ្ទាល់ខ្លួនដោយសារតែការងារហ្នឹងឥឡូវគឺគេត្រូវការនិយាយទៅឆាកនៅតែជន់រាល់ថ្ងៃហ្នឹងបងពេលខ្លះទៅមកទៅមកគណៈកម្មការផង winner ហ្មងបងម្ចាស់ JDP winner មកវិញ ក្នុងឆ្នាំ 2022ខ្លួនឯងសួរទៅ COVID គេ អ្នកមើលវិញថាបើសិនខ្ញុំចូលប្រកួតបើសិនជាអត់មាននរណាគេសោះហើយតម្រូវការ100%មកលើខ្ញុំហើយដើម្បីប្រទេសកម្ពុជាខ្ញុំនឹងធ្វើ។ សូមគោរពនឹងជម្រាបសួរប្រិយមិត្តទូរទស្សនិកជនដែលកំពុងតែតាមដានវីដេអូនៅលើ Channel YouTube រឿងរ៉ាវសិល្បៈនិង Channel YouTube របស់ ANC មេងថ្ងៃនេះអត់មានវត្តមានបងគុណធាទេសូមស្វាគមន៍មកកាន់កម្មវិធីជួបសើចកម្មវិធីនេះមានខ្ញុំពីអ្នកបងគុណធាដាក់ឈ្មោះប៉ុន្តែថ្ងៃនេះអត់មានបងគុណធាទេអញ្ចឹងបងគុណធាឮវីដេអូខ្ញុំហើយឆ្លើយឆ្លងផងដែរ។ ដោយសារតែថ្ងៃហ្នឹងបងគាត់ធ្វើគាត់រវល់ការងារគាត់ច្រើនហើយព្រោះដោយសារសម័យយើងថតដល់យប់ដែរអញ្ចឹងអត់អាចមានវត្តមានគាត់នៅថ្ងៃហ្នឹងទេប៉ុន្តែវីដេអូគឺនៅតែមាននៅលើ channel ពួកខ្ញុំទាំង3ដដែលទេ។ អត់អីទេតិចទៀតលោកយាយលោកតាពុកម៉ែបងប្អូននៅឮសំឡេងបងកន្ធាដដែលក៏ព្រោះបងកន្ធាតាមពិតទៅគាត់គ្រាន់តែអត់បានមកនៅក្នុងថ្ងៃនេះ។ ត្រឹមត្រូវ។ គាត់មិនមែនអត់បានមកទេគាត់មកតែគាត់មកយឺតអញ្ចឹងខ្ញុំពីរនេះអត់មានជំរឿននៅក្នុងការដែរនាំគ្នាបើកវីដេអូមុនគាត់អញ្ចឹងបងកន្ធាបងប្អូនទាំងពីរសូមអភ័យទោសអញ្ចឹងណាប៉ុន្តែយ៉ាងណាកម្មវិធីជួបសោចនៅតែមានវត្តមានបងកន្ធាហើយពួកយើងនៅនឹករលឹកបងកន្ធាក្នុងបេះដូងពេញបឹបតែហាងមកតែអីគេហ្នឹង? ថ្ងៃហ្នឹងចង់មកកោះកកាយពីប្រវត្តិពហុនិកាដ៏ល្បីល្បាញម្នាក់ដែលបច្ចុប្បន្នគាត់កំពុង trending នៅលើ social media។ មួយណា? ស្អាតឆ្លាតប៉ាកែខ្ពស់។ ស្អាតឆ្លាតប៉ាកែខ្ពស់4ចំណុចហ្នឹង? Yeah 4ចំណុចដោយសារវាអឺដោយសារគាត់មិត្តភក្តិខ្ញុំអញ្ចឹងខ្ញុំត្រូវលើកតិចឯង មានមិត្តភក្តិហោះហើរលើអាកាសនេះ? អូខ្ញុំមានមិត្តភក្តិគ្រប់ទម្រង់។ មានដូចជាអីខ្លះ? តារាសម្ដែងអ្នកបើកយន្តហោះ។ អ្នកបើកយន្តហោះទៀត? មានមានមិត្តភក្តិ។ អូអូមានមានមានមិត្តភក្តិជាកាពីតានយន្តហោះទៀត? Yeah កាពីតានយន្តហោះអូនឹងខាងនិយាយទៅខ្ញុំច្រឡំអ្នកបើកយន្តហោះ yeah។ អូយគាត់ទៅណាអឺមិន គ្រប់ ធម្មតា ទម្រង់និយាយទៅ ចា គ្រប់ទម្រង់នៅគ្រប់វិស័យទាំងធ្វើការងាររដ្ឋឯកជនអូមានច្រើន ពិតជាប្អូនរបស់បងស្រីបូសិគុន្ធាពិតមែនចាព្រោះស្គាល់គេច្រើនដូចបងស្រីដែរអញ្ចឹង ត្រូវ ណា ទៀតត្រូវទៀត shout out ទៅបងគុន្ធា។ Shout out ទៅបងគុន្ធាបងថ្ងៃនេះអត់បាននឹងទេប៉ុន្តែអាចតិចទៀតជួបគ្នាមួយបងគុន្ធាព្រោះខ្ញុំមានកម្រងថាបើកក្បាលតែពីរអ្នកស៊ីមេងទេប៉ុន្តែអ្នកដែលចូលរួមជជែកជាមួយនឹងខាងបរិឯករបស់យើងគឺបងគុន្ធាប៉ុន្តែយ៉ាងណាថ្ងៃនឹងណាគេហៅមកមួយថ្ងៃឯនេះអត់មានប្រាប់ថាថ្ងៃហ្នឹងសុភាណាគេ? គឺជាមិត្តភក្តិខ្ញុំ គាត់គឺជាពហុនិកាហើយក៏គាត់ជាអតីតបុរសឯកជាប់ជ័យលាភី winner ពីប្រទេសម៉ាឡេស៊ីគឺ Calvin Fok។ គេបាន fuck ឮតែឈ្មោះពុកម៉ែបងប្អូនប្រហែលជាអាចនឹងស្គាល់និងចំណាំគាត់រួចរាល់ហើយដោយសារតែគាត់បច្ចុប្បន្ននេះកំពុង trending នៅលើ social media។ មួយរយៈចុងក្រោយនេះឃើញគាត់ចាប់អារម្មណ៍ទៅលើការធ្វើ vlog របស់គាត់ច្រើនមែនតើខ្ញុំឃើញគាត់ធ្វើ vlog ភាគច្រើនដូចជាពាក់ព័ន្ធជាមួយនឹងជីវិតនៃការហោះហើរការទៅដើរលេងនិយាយអំពីការផ្ដល់ផលប្រយោជន៍នៅក្នុងការដែលពាក់ព័ន្ធជាមួយនឹងវិស័យអាកាសចរហើយភាពស្លន់របស់គាត់នៅក្នុងអាជីពជាបាហុនិកាហ្នឹងក៏ជាអីដែលខ្ញុំចាប់អារម្មណ៍ដែរប៉ុន្តែនៅមានចំណុចមួយទៀតគឺថាដែលនេះជួយចេញវីដេអូបរៀនទិញសំបុត្រយន្តហោះតិចមក ត្រូវត្រូវត្រូវ ជួយចេញវីដេអូទិញសំបុត្រយន្តហោះតិចមកនាងខ្ញុំចេះដាក់ដប់ដាក់ដប់ចាប៉ុន្តែគ្នាយើងខ្លះទៀតប្រហែលជាមិនទាន់ចេះចេញតិចមកសុំមិនដឹងអត់ចេញទៀតចប់ ប៉ុន្តែ កាបានបើថាបានលឺហើយជួយចេញវីដេអូផងតបតាមសំណុំពើបើថាមិនចេញទេអាងនាងខ្ញុំអញ្ជើញមកជួបមកសូទៀត ត្រឹមត្រូវ ចាប៉ុន្តែបងកន្ធាការមកនេះទូអង្គុយចាំទូអង្គុយចាំមែនតាបងកន្ធាដល់ណាបង ដល់ហើយបងអើយ ឮថាស្ទះផ្លូវ អូយថ្ងៃនេះពួកយើងដូរកន្លែងថតដល់ពេលអញ្ចឹងទៅទីតាំងមានភាពវឹកវរបន្តិចប៉ុន្តែយ៉ាងណាក៏អរគុណទៅកាន់ស៊ីមេងធឿនស៊ីមេងដែលយើងស្គាល់មេងសាហ្វីតារាម៉ូដែលយើងហ្នឹងបរោះសង្ហាថតរូបមុខកាច់កាច់ហ្នឹងអញ្ចឹងអរគុណស៊ីមេងមែនតើដែលផ្ដល់ទីតាំងសម្រាប់ការផ្ដល់បទសម្ភាសន៍របស់ពួកយើងហើយយ៉ាងណាបើសិនណាជាមានពុកម៉ែបងប្អូនត្រូវការជួលទីតាំងឯងអាចទៅតាក់ទងស៊ីមេងបានព្រោះនៅនោះគេមានទីតាំងសមល្មមនៅក្នុងការដែលអាចថតផ្សព្វផ្សាយពីផលិតផលឬមួយក៏ថតម៉ូដតិចតួចថតលុកបុកអីអាចតាក់ទងទៅកាន់ស៊ីមេងបានអញ្ចឹងណាអរគុណស៊ីមេងហើយ Kevin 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 ចានាងខ្ញុំមានករណីចាំមកកន្ធាយូរហើយត្រូវការសួរ ទៅមុននេះចឹងអី ទៅមុនមែន នេះមានតែទៅមុនមកសូសិនអីចឹង ហេអត់ទេបងបងកន្ធាលឺទៅមកចដល់ហើយ ចដល់ហើយអញ្ចឹង ចាំអត់ អូខេចាំគាត់បន្តិចសិនអីចឹង តែឥឡូវចាំបន្តិចណាប៉ុន្តែយ៉ាងណាក៏ពួកយើងនឹងនាំអារម្មណ៍ប្រិយមិត្តទូទាំងសង្គមជនទៅជួបជាមួយនឹងបទសម្ភាសន៍រវាងយើងទាំងអស់គ្នាជាមួយនឹងកេវ៉ាន់ដើម្បីបានដឹងអំពីដំណើរជីវិតក៏ដូចជាការដែលគាត់ចូលរួមជាមួយនឹងវិស័យបរិះឯកភាពជោគជ័យរបស់គាត់កាលពីឆ្នាំ2022តើគាត់ជោគជ័យយ៉ាងណាតើកាលពេលនោះគាត់មានបទពិសោធន៍អីគេខ្លះហើយមិនបានម្ដងធ្វើបហុនិកាម្ដងទៀតក៏ទៅធ្វើជាបរិះឯកហើយឥឡូវនេះមានគម្រោងត្រឡប់មកវិញអត់ជាពិសេសពាក់ព័ន្ធជាមួយនឹងសំណួរដែលពុកម៉ែបងប្អូនភាគច្រើនប្រហែលជាចង់ដឹងណាស៊ីមេងជាពិសេសជីវិតជាបហុនិកាតើឮគេល្បីថាប្រាក់ខែច្រើនហើយមិនសូវមានគេបោកត្រូវអត់ អូសំខាន់សំណួរមួយទៀតដែលយើងចង់ដឹងហ្នឹងតើធ្លាប់ហោះហើរជួបអិចចាស់អត់ អីយ៉ា ជាសំណួរដែលរសើបដែលយើងចង់ដឹង អិចចាស់ហ្នឹងបានន័យថាម៉េច សង្សារចាស់ សង្សារចាស់ហេស៊ីមេងសាកសម័យអារម្មណ៍ស៊ីមេងឯងមើលថាបើសិនណាជាស៊ីមេងឯងជាបហុនិកាបើស៊ីមេងជាកេវ៉ាន់តើយើងនឹងមានអារម្មណ៍យ៉ាងម៉េចទៅ ជាធម្មតាបហុនិកាគេមាន trolley សម្រាប់រុញត្រូវទេ ចា លើកគប់គេមក បងមានបងមានករណីគឺថាមានកំហឹងខឹងខលគ្នាជាខ្លាំង បាទអត់ទេព្រោះជាធម្មតាតែយើងដាច់រយរហែកពីគ្នាហើយគឺមិនមានភាពល្អទេបាទសូមអរគុណ នៅមានចំណុចអីទៀតដែលចង់ដឹងពីកេវ៉ាន់នៅលើយន្តហោះ ប្រហែលជាមានច្រើនទៀតតែសង្ឃឹមថាបងប្អូននឹងរងចាំតាមដានទស្សនាវីដេអូ interview របស់គាត់និង fully detail តាក់ទងជាមួយនឹងអ្វីដែលគាត់បានជួបប្រទះ ពេលយើងនិយាយដល់ឈ្មោះកេវ៉ាន់ស៊ីមេងនឹកឃើញអីមុនគេ នឹកឃើញការហោះហើរ ការហោះហើរមែន ហ្នឹងហើយ ដឹងនេះខ្ញុំនឹកឃើញអីអត់ នឹកឃើញអីគេដែរ ខ្ញុំនឹកឃើញកាលពេលខ្ញុំស្គាល់កេវ៉ាន់ដំបូង2022នៅពេលដែលកេវ៉ាន់មានមុខប៉ងប៉ងចេះកាលនោះកេវ៉ាន់មានមុខប៉ងប៉ងចេះពេលដែលខ្ញុំស្គាល់គាត់ដល់ពេលឥឡូវកេវ៉ាន់គេឡើងសង្ហានាងខ្ញុំនេះកប៉ោងម្ដង ថតទាំងអស់គ្នា មុខប៉ោងប៉ោងម្ដងចាអញ្ចឹងលោកយាយលោកតាមើលឲ្យមុខប៉ោងតែខ្ជូត អូខេ គេថាធ្វើមនុស្សឲ្យមានភាពជឿជាក់ចាខ្ញុំទំតែទទួលបានអីគេការលើកទឹកចិត្តពីបងរីសវណ្ណៈចាដោយសារសូមុនលោកយាយលោកតាពួកខ្ញុំបានសភាបងប្រុសរីសវណ្ណៈដែលជាបរិយាឯកហើយគាត់កំពុងតែធ្វើដំណើរទៅប្រកួតនៅក្នុងកម្មវិធី Mr Eco International នៅឯប្រទេសហ្វីលីពីនអញ្ចឹងសូមលើកទឹកចិត្តទៅដល់បងធ្វើឲ្យបានល្អដើម្បីដណ្ដើមភាពជោគជ័យត្រឡប់មកកម្ពុជាវិញហើយចង់ប្រាប់ថាបងបានជួយជោគជួយជាវលើកទឹកចិត្តដល់បងអូនស្រីម្នាក់នេះឲ្យមានភាពជឿជាក់ ត្រឹមត្រូវ ត្រឹមត្រូវអើយតោះបងកន្ធាមកហើយយើងផ្ដល់វេទិកានេះទៅឲ្យបងកន្ធាម្ដងណាជួបនាងខ្ញុំជាមួយនឹងស៊ីមេងទៅត្រឹមនេះទេប៉ុន្តែបទសម្ភាសន៍របស់យើងយើងនឹងផ្ដល់ឲ្យទៅបងកន្ធាអញ្ចឹងលោកយាយលោកតាសូមរីករាយទស្សនាវីដេអូពេញជាពិសេសកិច្ចសម្ភាសន៍រវាងលោកកេវ៉ាន់ហ្វុក កេវ៉ាន់ហ្វុក ជាមួយនឹងបងស្រីបូសុគន្ធាដល់តទៅ អឺលោកលោកស្រីអ្នកកញ្ញាសូមស្វាគមន៍មកកាន់ជើងហោះហើររបស់ក្រុមហ៊ុនកាសចរទឺទឺទឺដែលមានជើងហោះហើរលេខទឺទឺទឺធ្វើដំណើរចេញពីអាកាសយានដ្ឋានអន្តរជាតិដែលចូលឆ្ពោះទៅកាន់អាកាសយានដ្ឋានអន្តរជាតិ New York. Welcome aboard Bosukunthea Airline flight 123 bound for New York International Airport. The commander of this flight is Captain Simeng, assisted by First Officer, what her names? ធីតា Tida, sorry. For your safety, please remain seated and fasten the seat belt. ជំរាបសួរបង ចាសូមស្វាគមន៍មកកាន់កម្មវិធីជួបសើចខណៈដែលពួកយើងទាំងអស់គ្នានៅខាងក្រៅឆាកហើយយើងមានភ្ញៀវកិត្តិយសម្នាក់ដែលយើងដាក់ឲ្យអង្គុយនៅខាងមុខឆាកម្នាក់ឯង Lonely. ចាអត់ lonely ទេគឺយើងជុំគ្នាគ្រាន់តែថាយើងជួបគ្នាតាមសម្លេងឥឡូវសូមជួយណែនាំខ្លួនឲ្យទស្សនិកជនបានស្គាល់ផងសង្ហាបែបនេះប្រកាសជាឈ្មោះព្រោះហើយ បាទជំរាបសួរខ្ញុំបាទឈ្មោះ Kevin Fox សប្តាហ៍ថ្ងៃខ្ញុំគឺជាបាហុនិកាឬមួយក៏ហៅថា cabin crew ហើយក្រៅពីនេះខ្ញុំក៏ជា MC និងជាតារាបង្ហាញម៉ូដ ឮថាជា model ដែលធ្លាប់ឡើងប្រកួតបារះឯកដែរ បាទខ្ញុំធ្លាប់ប្រកួតកាលពីឆ្នាំ2022ហើយក៏ទទួលបានជ័យលាភីពីប្រទេសម៉ាឡេមកឲ្យស្រុកខ្មែរវិញដូចគ្នា ក្រោយពីទទួលបានជ័យលាភីហើយត្រឡប់ទៅធ្វើបាហុនិកាវិញ និយាយទៅរត់ទៅរត់មក រត់ទៅរត់មកហ៎ប៉ុន្តែមានកម្រងត្រឡប់មកជន់ឆាកវិញម្ដងទៀតអត់ អឺនិយាយទៅឆាកនៅតែជន់រាល់ថ្ងៃហ្នឹងបងពេលខ្លះទៅមកទៅមកគណៈកម្មការផង MC ផងមកជា special guest ផងអីចឹងទៅតែបើសិនជាប្រកួតខ្លួនឯងសួរទៅអ្នកមើលវិញថាបើសិនខ្ញុំចូលប្រកួតគ្រប់ត្រូវអត់ អឺឥឡូវសុំសួរសិនដើម្បីឲ្យ fan ដឹងថាគ្រប់ត្រូវឬមិនគ្រប់ត្រូវយើងត្រូវបង្ហាញសមត្ថភាពពិសេសមែនអត់ពីព្រោះបើសិនជាយើងបេក្ខភាពយើងដូចគេដដែលមិនដឹងថាយើងមានឱកាសទទួលបានជ័យលាភីឬអត់អញ្ចឹងតើយើងមានសមត្ថភាពពិសេសអញ្ចឹងចង់ដឹងថាតើនឹងត្រឡប់មកវិញឬអត់សមត្ថភាពពិសេសជាអីយើងចាំជួបគ្នានៅខាងចុងវីដេអូឥឡូវយើងមកនិយាយអំពីសំណួរលេងលេងដែលយើងត្រូវបើកឆាកជុំគ្នាឥឡូវនេះគេល្បីថា Kevin ស្អាតខ្លាំងជាងមុនហើយប្រជាប្រិយភាពខ្លាំងជាងមុនហើយធ្វើវីដេអូគឺថាផ្ទុះដុងដាំងសម្បើមណាមាន fan ចេញចូលហោះហើរជួបច្រើនណា អឺច្រើនដែរបងមិនថាត្រូវទៅហោះឲ្យខ្ញុំចេញក្រៅទៅណាមកណាក៏មានបងប្អូនគាត់ស្គាល់យើងគាត់អូនឹងមិនមែនចេញវីដេអូលើយន្តហោះឲ្យរបៀបអញ្ចឹងណាហើយអត់តែជួបពេលណាគឺគាត់សួរថាពេលណាចេញវីដេអូទៀតតែខ្លះគាត់ថាចាំមើលដូចម៉ាក់ចាំម៉ាក់មកពិសាអញ្ចឹង អឺមូលហេតុអីបានចាប់ផ្ដើមធ្វើមាតិកានៅលើ Facebook? ជាក់ស្ដែងមានថ្ងៃមួយខ្ញុំត្រូវគេ call up ទៅ fly ពេលហ្នឹងគឺបន្ទាន់មែនតើខ្ញុំសល់ពេលតែ1ម៉ោងឯងខ្ញុំត្រូវទៅដល់ office ហើយត្រូវចេញទៅហោះខ្ញុំនឹកឃើញថាអូបើសិនជាខ្ញុំបង្ហាញថានៅពេលដែលខ្ញុំគេ call up ខ្ញុំត្រូវធ្វើឲ្យគេខ្លះហើយត្រូវបញ្ញាប់ស្លន់ប៉ុណ្ណាឲ្យអ្នកទាំងអស់គ្នានៅក្នុង platform របស់ខ្ញុំមើលអញ្ចឹងណាដល់ពេលអញ្ចឹងក៏ទទួលបានពួកគាត់មើលច្រើនហើយក៏អ្នកពួកគាត់ហ្នឹងចង់ថាអូចង់មើលបន្តទៀតបន្តទៀតអញ្ចឹងខ្ញុំក៏ព្យាយាមធ្វើឲ្យគាត់ពួកគាត់មើលបន្តទៀត ជួប fan រាល់ដងដែលមាន fan សរសើរថាឥឡូវសង្ហាជាងមុនអត់ មានដែរបងមានដែរ ហើយនៅពេលគេសរសើរអញ្ចឹងមានអារម្មណ៍មិនដែរ សប្បាយចិត្ត ធម្មតាតែគេសរសើរយើងស្អាតយើងសប្បាយចិត្តឯង ហើយចូលធ្លាប់ត្រូវគេ bully អត់ bully ធ្លាប់ដូចគ្នា ចូលដល់ពេលគេ bully មានអារម្មណ៍មិនដែរ bully យើងអត់សប្បាយចិត្តក៏ប៉ុន្តែសម្រាប់ខ្ញុំ bully គឺខ្ញុំទុកមួយឡែកហ្មងខ្ញុំអត់យកទុកនៅក្នុងចិត្តទេគាត់ណាOK យើងអត់សប្បាយចិត្តហើយយើងធីបចោលខ្ញុំអត់តបតឲ្យទាំងអស់ ធ្លាប់ត្រូវគេ bully ហើយស្រាប់តែដល់ម៉ោងហោះហ៎ពេលហ្នឹងមានអារម្មណ៍ថាយើងអត់សប្បាយចិត្តប៉ុន្តែយើងត្រូវញញឹមទៀតធ្លាប់ជួបស្ថានភាពបែបហ្នឹងឯង អឺនិយាយទៅ bully ហ្នឹងមិនមែនពេលដែលខ្ញុំហើយពេលដែលខ្ញុំចូលប្រកួតពេលដែលខ្ញុំប្រកួតត្រូវគេ bully តែក្រោយៗមកហ្នឹងអត់ដែលមានទេតែបើសិនជាសួរថាគេ bully ហើយទៅហោះមិនដែរគឺធម្មតាការងារត្រូវញញឹមគឺខ្ញុំត្រូវតែញញឹមហើយ smile is a job. អូអញ្ចឹងមានន័យថាទទួលបានថវិលុយអ่ะទទួលបានប្រាក់ខែដើម្បីញញឹម បាទ ឥឡូវសូមសួរការងារជា cabin crew បន្តិចនៅពេលដែលចាប់អាជីពជា cabin crew គិតថាជាអាជីពមួយដែលសប្បាយហើយមើលទៅរីករាយរហូតលយរហូតស្អាតរហូតគេនិយាយចឹងណាយើងគិតមិនដែរ វាត្រូវដែរបងក៏ប៉ុន្តែក្រៅពីហ្នឹងក៏ cabin crew មាន responsible ខ្លាំងមែនតើក្រៅពីអាដែលគេឃើញតែខ្លួនស្អាតស្អាតអូសវលីទៅហោះទៅដើរលេងច្រើនកន្លែងអីចឹងណាហើយអ្នកខ្លះឃើញថាអូពួកខ្ញុំគ្រាន់តែជាអ្នក service ទឹក service បាយទៅភ្ញៀវចឹងទៅតែជាក់ស្ដែងគឺមានអីលើសពីហ្នឹងច្រើន responsible របស់ cabin crew ច្រើនខ្លាំងមែនតើនៅលើហ្នឹង សូមជួយ announce លើយន្តហោះមួយមើលពេលយន្តហោះយើងចាប់ផ្ដើមឡើងណាយើងត្រូវប្រាប់ទៅភ្ញៀវទេសចរដែលកំពុងតែភ្ញៀវដែលកំពុងធ្វើដំណើរហ្នឹងធ្វើម៉េចខ្លះ OK ឥឡូវខ្ញុំឧទាហរណ៍ខ្លីមួយ ចា ណា ហើយឧទាហរណ៍ថាឥឡូវនេះកំពុងតែ announce មុខស្អីស្អាត Okay ឥឡូវខ្ញុំធ្វើ welcome announcement មានន័យថានៅពេលដែលភ្ញៀវឡើងអស់ហើយមុនហោះហើយគឺយើង welcome announcement ចា Okay អញ្ចឹងឧទាហរណ៍ថាយើងហោះទៅខេត្តសៀមរាបចុះ ចាហើយចុះយើងឧទាហរណ៍ទៅហោះទៅអាមេរិកអីទៅ បាទអាមេរិកក៏បានដែរបងនិយាយទៅអាឡោដូចគ្នាទាំងអស់ហើយមានន័យខុសគ្នា ហ្នឹងហើយអាណាដូចគ្នាយើងសុំហោះទៅអាមេរិកត3 2 1 Okay លោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍មកកាន់ជើងហោះហើររបស់ក្រុមហ៊ុនកាសទឺទឺទឺដែលមានជើងហោះហើរលេខទឺទឺទឺធ្វើដំណើរចេញពីអាកាសយានដ្ឋានអន្តរជាតិដែលចូលឆ្ពោះទៅកាន់អាកាសយានដ្ឋានអន្តរជាតិ New York Good evening, welcome aboard Bosakon Airline flight 123 bound for New York International Airport. The commander of this flight is Captain Simeng, assisted by First Officer, what her names? ធីតា Tida, sorry. For your safety, please remain seated and fasten the seat belt. អញអីគេមិញឮតែបែលបែលមិញ Seat belt ខ្សែក្រវ៉ាត់ អស់ដាក់ខ្សែក្រវ៉ាត់ហ៎បញ្យល់ផងខ្ញុំរៀនអង់គ្លេសនៅវត្តស្ដាប់អត់ទៅបានអត់ទេនិយាយលេង និយាយទៅឈ្មោះឈ្មោះកាប់តាននិងអឺអ្នកបើករបស់យើងថ្ងៃហ្នឹងគឺនៅមុខនេះទាំងអស់ម្ចាស់ airline ក៏នៅមុខហ្នឹង អរគុណច្រើនសូមសួរសំណួរក្រៅមួយដែលធ្លាប់ហោះហើរហោះហើរទៅជួបសង្សារចាស់ហ៎ ធ្លាប់ ហើយពេលហ្នឹងធ្វើមុខមិនដែរ ពេលហ្នឹងធ្វើមុខធម្មតាបងធ្វើមិនយើងការងាររបស់យើងហើយយើងត្រូវ treat គាត់ដូចភ្ញៀវធម្មតាដែរ អញ្ចឹងហ៎តាំងគាត់ហែកបេះដូងយើងជាចម្រៀកចម្រៀកហើយយើងតែញ៉ាំដាក់គាត់ នេះ ទៀត មិនមិនច្បាស់តែគេហែកបេះដូងយើងបើយើងហែកបេះដូងគេក៏ថាបានដែរ អត់ចឹងចឹងមានន័យថាយើងជនបង្កមិនជនរងគ្រោះទេឥឡូវសូមជួយរៀបរាប់បន្តិចថានៅក្នុងអាជីពជា cabin crew ចំណុចណាដែលជាចំណុចល្អបំផុតនៃអាជីពជា cabin crew សម្រាប់ខ្ញុំជា cabin crew គឺមាន benefit ច្រើនបងដូចដូចដែលបងប្អូនបានដឹងហើយគឺការធ្វើដំណើរទៅបានដល់លេងច្រើនប្រទេសខ្លាំងមែនតើបើនិយាយពីប្រាក់ខែគឺរៀងខ្ពស់ដែរហើយមួយទៀតគឺយើងអាចជិះយន្តហោះ free ឬមួយក៏យន្តហោះ discount បានច្រើនមិនមែនតែយើងទេគ្រួសារមិត្តភ័ក្តិអីបានដូចគ្នា ចុះ cabin crew ដែលធ្លាប់ដាច់លុយអត់ ធ្លាប់បងធ្លាប់តែចាយលើសគឺដាច់ហើយ អូអញ្ចឹងអត់ពាក់ព័ន្ធប្រាក់ខែ អត់ ណា តែទៅប្រាក់ខែ ពាក់ព័ន្ធទម្លាប់នៃការចាយ បាទ Okay ឥឡូវអឺមផ្នែកណាខ្លះនៃអាជីពជា cabin crew ដែលគិតថាសប្បាយខ្លាំងជាងគេហ្មង អឺនៅពេលដែលទៅហោះជុំគ្នាជាមួយធម្មតាយើងទៅធ្វើការប្រកាសជាមានហើយមានមិត្តភ័ក្តិមានអីចិត្តស្និទ្ធមួយគ្នាអញ្ចឹងណានៅពេលដែលបានទៅហោះជាមួយមិត្តភ័ក្តិដែលណាដែលចិត្តស្និទ្ធខ្លាំងអញ្ចឹងទៅទៅ lay over នៅប្រទេសណាអញ្ចឹងទៅយើងដើរលេងជុំគ្នាអញ្ចឹងទៅគឺ the best memory ហ្មង ការជួបជុំ បាទ អឺចង់សួរសំណួរមួយពាក់ព័ន្ធទៅនឹងរឿងការតុបតែងខ្លួនរបស់ cabin crew ធម្មតាពេលត្រូវហោះម៉ោង4ហើយ cabin crew ក្រោកតាំងពីម៉ោង2:11យប់មូលហេតុអីបានជា cabin crew ត្រូវចំណាយពេលវេលារៀបចំឲ្យយូរខ្លាំងដល់ថ្នាក់ហ្នឹងវាជាតម្រូវឬក៏យ៉ាងម៉េចដែល cabin crew ត្រូវតែភ្លឹងគ្រប់ពេលស្អាតគ្រប់ពេលសង្ហាគ្រប់ពេលបែបហ្នឹង បាទបងតែពិតទៅ cabin crew គឺគេមានម៉ោងរបស់គេគេ set ហ្មងថាម៉ោងប៉ុន្មានយើងត្រូវទៅដល់ office ម៉ោងប៉ុន្មានត្រូវចេញពី office ម៉ោងប៉ុន្មានត្រូវទៅដល់កន្លែង check in អញ្ចឹងគឺគេមាន set ឲ្យយើងឲ្យស្រាប់អញ្ចឹងអ្នកដែលខ្លះគាត់ងើបបានលឿនជាងទៅអ្នកខ្លះត្រូវងើបយូរជាងទៅដោយសារផ្ទះគាត់ឆ្ងាយឬមើលផ្ទះគាត់ជិតអញ្ចឹងទៅបើអ្នកអ្នកផ្ទះជិតងើបរៀងយឺតជាងមកក៏បានដែរតែគេមានម៉ោងគេ set ឲ្យស្រាប់ថាធម្មតាយើងត្រូវទៅដល់មុនប្រហែលម៉ោងប្រហែលម៉ោងអញ្ចឹងណាធម្មតា check in គឺដឹងតែ75នាទីមុនម៉ោងហោះហើយអញ្ចឹងយើងត្រូវគិតថាដើម្បីទៅដល់កន្លែង check in ហ្នឹងតើយើងត្រូវជិះទៅប៉ុន្មាននាទីហើយមុនហ្នឹងយើងត្រូវមាន briefing មានអីជុំគ្នាទៀតអញ្ចឹងយើងចំណាយពេលច្រើនហើយតើពួកគាត់ហ្នឹងចំណាយពេលធ្វើខ្លួនខ្លួនឯងហ្នឹងមកតែហើយហ្នឹងរយៈពេលប៉ុន្មានអញ្ចឹងទៅ គេថាអាជីព cabin crew មិនមែនជាអាជីពរយៈពេលវែងបានតែនៅក្មេងឬនៅសង្ហាអីទេអាហ្នឹងគឺជាអីដែលសាធារណជនមួយចំនួនដែលគាត់អត់នៅក្នុងអាជីពហ្នឹងគាត់លើកឡើងពាក្យហ្នឹងសម្រាប់បងផ្ទាល់យល់ថាវាជាការត្រឹមត្រូវការពិតឬក៏បែបណាដែរ ជាក់ស្ដែងអត់អញ្ចឹងទេបងការងារជា cabin crew ដូចយើងធ្លាប់ឃើញអញ្ចឹង cabin crew ខ្លះគាត់អាយុច្រើនហើយគាត់នៅតែធ្វើជា cabin crew ដដែលវាស៊ីសងទៅលើអធិស្ឋានទៅលើតើគាត់ចង់បំពេញការងារនឹងបន្តទៀតឬមួយក៏គាត់មានធ្វើអីខុសត្រូវបានចេញពីការងារនឹងអីអញ្ចឹងណាអញ្ចឹងវាស៊ីសងលើអញ្ចឹងទេតែបើសិនជាយើងនៅតែចង់ធ្វើគឺយើងអាចធ្វើបានរហូតដរាបណាក្រុមហ៊ុនអត់មានបញ្ហាឬមួយក៏យើងអត់ចង់ចេញ ចឹងវាមិនមែនមានន័យថាការងារ cabin crew សម្រាប់តែយុវវ័យវ័យក្មេងដែលស្អាតសង្ហាទេ អឺអត់ទេបងតែជាក់ស្ដែងនៅពេលដែលគេរើសគេមាន requirement របស់គេថាគេចង់បានពីអាយុប៉ុន្មានទៅអាយុប៉ុន្មានតែនៅពេលដែលយើងបានចូលហើយគឺគេអត់មានអាយុថាត្រូវតែអូ30 40 50អីត្រូវចេញឬអត់មានអញ្ចឹងទេ Okay ជាចម្លើយមួយសម្រាប់សាធារណជនដែលធ្លាប់បារម្ភថា cabin crew ជាការងារសម្រាប់តែមួយឆាវនៅពេលដែលស្អាតនៅពេលដែលក្មេងនៅពេលដែលវ័យកាន់តែជ្រេនតិចទៅការងារ cabin crew លែងស័ក្តិសមអញ្ចឹងចម្លើយពីបងអូនជាចម្លើយមួយសម្រាប់អ្នកដែលធ្លាប់បារម្ភពីរឿងនេះឥឡូវសួរពីរឿងអាជីពជា cabin crew ធ្លាយមកដល់រឿងជាបរិះឯកវិញម្ដងហ ហេតុអីបានជាកំពុងតែបំពេញការងារជា cabin crew កើបលុយសុកសុកយើងត្រឡប់មកចូលរួមប្រកួតមូលហេតុអីដែលមកប្រកួតកាលពីវេលាមុនហ្នឹង ជាក់ស្ដែងពេលហ្នឹងខ្ញុំត្រឡប់មកជាមួយនៅក្នុងវិស័យដើមម៉ូដវិស័យបរិះឯកហ្នឹងដោយសារតែ COVID បងនៅពេលហ្នឹងខ្ញុំធ្វើជា cabin crew សុកសុកក៏មានជំងឺ COVID ចូលមកដល់ដល់ពេលដែលចូលមកដល់គឺជើងហាទាំងអស់គេត្រូវផ្អាកឯងយើងអាចទៅហោះបានទេអញ្ចឹងខ្ញុំក៏មានពេលតនេច្រើនហើយក៏មានខាងក្រុមហ៊ុន agency គាត់តាក់ទងមកឲ្យខ្ញុំទៅរៀនហាត់ដើរអីអញ្ចឹងណាបន្តមកទៀតក៏ដល់មានខាង organizer ខាងកម្មវិធីហ្នឹងគេតាក់ទងមកចង់ឲ្យខ្ញុំទៅប្រកួតអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាអឺទៅប្រកួតទៅបើយើងមានពេលតនេដែរព្រោះពេលហ្នឹងអត់ទាន់ចូលហោះទេអញ្ចឹងក៏សម្រេចចិត្តថាទៅប្រកួតក៏ទទួលបានជ័យលាភីមកវិញ ការទៅប្រកួតហ្នឹងនៅក្នុងកម្មវិធីអីដែរ Man of the Globe International បង ហើយទៅប្រកួតដល់ប្រទេសណា នៅប្រទេសម៉ាឡេកន្លែងដែលខ្ញុំចេញចូលរាល់ថ្ងៃ អូអញ្ចឹងមានន័យថាមិនមែនជាទឹកដីថ្មីទេដូចផ្ទះទី2ហើយម៉ាឡេទៅដល់ទៅប្រកួតនៅប្រទេសម៉ាឡេជាលទ្ធផលសម្រាប់កម្ពុជាទទួលបាន winner មកបងម្ចាស់ជ័យលាភី winner មកវិញ ក្នុងឆ្នាំ 2022 2022 COVID គេសម្រាប់ចា cabin crew យើង COVID ទៅយកពានមួយឲ្យស្រុកខ្មែរវិញមិនធម្មតាបន្ទាប់ពីជោគជ័យនៅក្នុងការប្រកួតហើយត្រឡប់ទៅធ្វើជា cabin crew វិញមូលហេតុ និយាយទៅ cabin crew ហ្នឹងការងារដែលខ្ញុំស្រឡាញ់តាំងពីក្មេងតែអត់ដែលគិតថានឹងបានធ្វើជា cabin crew ទេដោយសារតែធំឡើងនិយាយទៅខ្ញុំអត់សូវ confident លើខ្លួនឯងដែរបន្ទាប់មកក៏ខ្ញុំសម្រេចចិត្តឲ្យខ្ញុំរៀន architect ស្ថាបត្យកម្មរៀនហ្នឹងខ្ញុំចង់ធ្វើជាស្ថាបត្យករហើយក៏ប៉ុន្តែនៅពេលដែលខ្ញុំរៀនចប់ក៏មានខាងក្រុមហ៊ុន airline មួយហ្នឹងគេប្រកាសរើសហើយក៏មានមិត្តភ័ក្តិអីដែលដឹងថាខ្ញុំចង់ធ្វើគេក៏នាំគ្នា forward សារនឹងមកឲ្យខ្ញុំអញ្ចឹងណាហើយខ្ញុំរៀបចំ CV តាមមួយយប់ទេខ្ញុំយកទៅដាក់ហ្មងបន្ទាប់មកក៏បានធ្វើទៅ ចាប់ពីពេលហ្នឹងរហូតមក បាទចាប់ពីពេលឆ្នាំ2017 អត់ដើម្បីក្លាយជា cabin crew ម្នាក់ចំណុចអីខ្លះដែលត្រូវពង្រឹងខ្លាំងជាងគេ សំខាន់ជាងគេជា cabin crew គឺខ្ញុំសូមនិយាយថាភាសាអង់គ្លេសហ្មងទោះបីយើងមានអីផ្សេងយើងអត់ចេះភាសាអង់គ្លេសគឺ no way ដោយសារតែការប្រស័យតាក់ទងគ្នានៅលើយន្តហោះទៅភ្ញៀវ international ច្រើនណាស់ប្រើជាភាសាអង់គ្លេសទាំងអស់យើងទៅ training ក៏យើងប្រើជាភាសាអង់គ្លេសយើងរៀនយើងប្រឡងអីអង់គ្លេសទាំងអស់អញ្ចឹងគឺតើអត់ចេះអង់គ្លេសគឺអត់កើតហ្មងអញ្ចឹងបន្ទាប់ពីហ្នឹងមកទៀតបានយើងត្រូវមានកម្ពស់ឬមួយក៏អាយុដែរសមស្របទៅតាមក្រុមហ៊ុនគេត្រូវការហើយបាទនៅមានអីតាមពុយតាមក្រុមហ៊ុនមួយមួយគេមាន requirement ខុសៗគ្នាដែរតែបើសួរថាអីដែលសំខាន់ជាងគេសម្រាប់ខ្ញុំគឺភាសាអង់គ្លេសហ្មង អញ្ចឹងគុណសម្បត្តិដែល cabin មានសម្រាប់ការងារជា cabin crew វាមានចំណុចរួមគ្នាក្នុងគុណសម្បត្តិជាបរិះឯក បាទបាទជាក់ស្ដែងបងនៅពេលដែលគេរើ cabin crew អានេះសម្រាប់ខ្ញុំនៅពេលដែលគេរើ cabin crew រើចង់តឹងតែងជាងរើបរិះឯកកញ្ញាឯកទៀតគេវាស់កម្ពស់ថ្លឹងគីឡូគេសម្ភាសយើងនិយាយទៅគឺដិតដល់មែនតើ check សុខភាព បាទ check សុខភាពទៀត អូចឹងវាស់កម្ពស់ថ្លឹងគីឡូមើលសញ្ញាបត្រ check សុខភាពចឹងគេមានសួរនាំយើងរឿង single មិន single អីហ៎ អាហ្នឹងគេអាចសួរដែរគេសួរយើងលេងអញ្ចឹងណាព្រោះពេលទៅសម្ភាសហ្នឹងគេមានវគ្គមួយគេហៅថា grooming and assessment អញ្ចឹងវគ្គហ្នឹងគេនឹងសួរសំណួរ open គេចង់សួរអីក៏បានដែរហើយយើងឆ្លើយក៏បានដែរគ្រាន់តែគេចង់ឃើញពីការនិយាយការសើចរបស់យើងថាពេលដែលយើងនិយាយទៅស្នាមស្នាមញឹមស្នាមទៅពេលដែលយើងនិយាយទៅវារបៀបម៉េចថាអាក្រក់មើលអត់មើលក៏អីអញ្ចឹងណាអញ្ចឹងបានខ្ញុំថានៅពេលដែលគេរើស cabin crew គឺរើខ្លាំងជាងរើបកញ្ញាបរោះឯកទៀត អូអញ្ចឹងសម្រាប់អ្នកដែលធ្លាប់គិតថាការរើសបរោះឯកគឺជាការរើសបែបតឹងរឹងឥឡូវនេះគឺអ្នកដែលមានបទពិសោធន៍ផ្ទាល់សូមច្រានចោលថាមិនត្រឹមត្រូវទេរើស cabin crew តឹងរឹងខ្លាំងជាងបរោះឯកទៀត ត្រឹមត្រូវ អញ្ចឹងឥឡូវសូមសួរត្រឡប់ទៅវិញថាបន្ទាប់ពីទទួលបានភាពជោគជ័យនៅលើឆាកបរោះឯកហើយត្រឡប់ទៅធ្វើជា cabin crew វិញបច្ចុប្បន្ននេះឃើញមានចូលរួមនៅក្នុងការប្រកួតបវរកញ្ញាក៏ច្រើនហើយទៅធ្វើចរិតក៏ច្រើននិយាយរួមមានវត្តមានច្រើននៅក្នុងប្រភេទកម្មវិធីដែលគេប្រកួតសម្រាប់មានកម្រងត្រឡប់មកវិញដើម្បីធ្វើជាបេក្ខភាពដែរទេ ជាក់ស្ដែងឥឡូវហ្នឹងគឺខ្ញុំរវល់ខ្លាំងមែនតើមួយការងាររបស់ខ្ញុំជា cabin crew ហើយក្រៅពីហ្នឹងដូចបងប្អូនអរគ្នាបានឃើញខ្ញុំក៏មានការងារថត promote product ផ្សេងផ្សេងហើយធ្វើវីដេអូធ្វើអញ្ចឹងទៅអញ្ចឹងគឺខ្ញុំរវល់មែនតើហើយបើសួរថានៅស្រឡាញ់វិស័យនឹងអត់គឺនៅតែស្រឡាញ់អញ្ចឹងបាទខ្ញុំនៅតែចូលរួមកម្មវិធីផ្សេងផ្សេងជា judge ពិធីករជាកិត្តិយសអញ្ចឹងទៅហើយបើសួរថាចង់ទៅប្រកួតខ្លួនឯងអត់អាហ្នឹងគឺសូមអាស្រ័យថាបើសិនជាមានអ្នកគ្រប់គ្រងច្រើនចង់ខ្ញុំទៅប្រកួតខ្ញុំនឹងគិតមើលឡើងវិញ ចុះបើសិនជានៅក្នុងកម្មវិធីមួយដែលដែលត្រូវការបេក្ខភាពពីកម្ពុជាដើម្បីឈរទៅក្នុងឆាកអន្តរជាតិយើងត្រូវការ strong candidate ម្នាក់ដែលអាច fighting បាននៅលើឆាកអន្តរជាតិដើម្បីមុខមាត់កម្ពុជាបើសិនជាដល់ដំណាក់កាលហ្នឹងគឺមានគិតថានឹងលូកដៃចូលដែរអត់ បើសិនជាអត់មាននរណាគេសោះហើយតម្រូវការ100%មកលើខ្ញុំហើយដើម្បីប្រទេសកម្ពុជាខ្ញុំនឹងធ្វើ អត់ស្ទាក់ស្ទើរទេ អត់ស្ទាក់ស្ទើរ ចុះមិញថារវល់ រវល់រវល់តែបើសិនជាអត់សោះតែខ្ញុំជឿថាវាមិនមែនអត់សោះទេព្រោះនៅស្រុកខ្មែរយើងឥឡូវសម្បូរអ្នកដែលមានសមត្ថភាពច្រើនខ្លាំង អញ្ចឹងបើសិនជាជាតិត្រូវការហើយកម្ពុជាត្រូវការនឹង ជាតិ ត្រឡប់ ត្រូវការ មកវិញ បម្រើជាតិ OK ទទួលបានអឺសុំសុំសួរទៅការងារពាក់ព័ន្ធទៅនឹងសិល្បៈវិញដោយសារលើកឡើងថាឥឡូវរវល់ខ្លាំងបើគេហៅធ្វើ MC ទៅអត់ ទៅបង MC ធ្វើបាន ឲ្យទៅហៅបានលុយទៅ អូអញ្ចឹងហ៎ចូល team ខ្ញុំត្រូវហើយចឹង បាទ អឺជីវិតរវល់ដល់កម្រិតនេះហើយនៅមានពេលធ្វើវីដេអូទៀតមានអីផ្ដាំផ្ញើទៅអ្នកដែលត្រូវបានគេលើកទឹកចិត្តជំរុញឲ្យធ្វើវីដេអូប៉ុន្តែគាត់តនេតែគាត់ធ្វើវីដេអូអត់ចេញណា អឺខ្ញុំឃើញច្រើនដែរបងភាគច្រើនពួកគាត់ចង់ធ្វើវីដេអូក៏ប៉ុន្តែ ពួកគាត់ថាអូគាត់អត់មាន team ទេគាត់អត់ដឹងថតរបៀបម៉េចទេហើយគាត់ជាពិសេសភាគច្រើនគឺគាត់អត់ដឹងនិយាយថាម៉េច ចឹងខ្ញុំផ្ញើជូនដល់មិត្តភក្តិខ្ញុំខាងនៅខាងមុខហ្នឹងមក ព្រោះឯភាគច្រើនដែលខ្ញុំឮពួកគាត់ concern គឺ concern ពីការនិយាយភាគច្រើននៅពេលដែលគាត់លើកកាមេរ៉ាឡើងមកគាត់អត់ដឹងថាគាត់ត្រូវនិយាយពីអីតែបើសម្រាប់ខ្ញុំខ្ញុំចង់លើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាថតចោលសិនទៅវីដេអូរបស់ខ្ញុំខ្លះដែលខ្ញុំផុសពីមុនហ្នឹងណាគឺសុទ្ធតែថតចោលទាំងអស់ហើយបើខ្ញុំមើលវីដេអូហ្នឹងគឺនិយាយឡើងវិញតាមនៅក្នុងវីដេអូហ្នឹងមកវិញទេ អញ្ចឹងមានន័យថាការធ្វើវីដេអូវាអត់អាស្រ័យថាតើយើងរវល់ឬក៏មិនរវល់ប៉ុណ្ណាទេអាស្រ័យថាតើយើងចង់ធ្វើវាប៉ុណ្ណា ហ្នឹងហើយត្រូវហើយព្រោះឃើញដូច case របស់ខ្ញុំអញ្ចឹងខ្ញុំរវល់ខ្ញុំថតតាម1ម៉ោងត្រូវទៅ office ទេខ្ញុំប្រញាប់រៀបចំខ្លួនផងត្រូវជិះទៅផងតែខ្ញុំនៅឆ្លៀតធ្វើវីដេអូហ្នឹងឲ្យបានដើម្បីចង់បង្ហាញទៅអ្នកទាំងអស់គ្នាថាខ្ញុំធ្វើអីគេខ្លះ គោលដៅនៃការធ្វើវីដេអូដើម្បីធ្វើជាឯកសារធ្វើដោយសារតែសប្បាយចិត្តឬក៏ធ្វើដោយសារតែចង់ចែករំលែកចំណេះដឹងទៅកាន់ទស្សនិកជនដែលកំពុងទស្សនា ចង់បានលុយបង ល្អឆ្លើយត្រង់ត្រង់ខ្ញុំចូលចិត្តអញ្ចឹងរឿងទី1ចង់បានលុយ ចង់បានលុយបន្ទាប់មកចង់ share knowledge ពីរឿងនៅលើយន្តហោះព្រោះខ្ញុំដឹងថាមានបងប្អូនមួយចំនួនគាត់អត់សូវទទួលបានព័ត៌មានអស់ហ្នឹងទេអញ្ចឹងខ្ញុំក៏ចង់ចែករំលែកទៅពួកគាត់ហើយជាក់ស្ដែងពិតជាឃើញពួកគាត់ comment សួរបន្តបន្តទៀតពីអីដែលពួកគាត់ចង់ដឹងអញ្ចឹងណាអញ្ចឹងខ្ញុំក៏ធ្វើបន្តបន្តឲ្យពួកគាត់ បើសិនជាមានយុវជនយើងជំនាន់ក្រោយចង់ក្លាយជា cabin crew ដែរសុំសុំ advice 3ចំណុចតើនឹងឲ្យ advice អីទៅពួកគាត់សុំខ្លីៗ OK ទី1ភាសាអង់គ្លេសត្រឡប់មកវិញសំខាន់ខ្លាំងបំផុត ចា៎ ត្រូវតែចេះភាសាអង់គ្លេសហើយមិនចេះលុំលុំទេត្រូវតែចេះមកនិយាយស្ដាប់គ្នាបាននិយាយគ្នាយល់ហ្មងបន្ទាប់មកទៀតតើតែមាន commitment ដែរព្រោះការងារហ្នឹងត្រូវការការតាំងចិត្ត commitment ខ្លាំងឧទាហរណ៍ពេលខ្លះយើងគិតថាអូទៅធ្វើការងារហ្នឹងដំបូងសប្បាយទេតែឧទាហរណ៍ឥឡូវខ្ញុំលើកឲ្យមើលថាបើសិនជាយើងទៅហោះច្រើនថ្ងៃជាប់គ្នាយើងអស់កម្លាំងយើងហត់ហើយអ្នកខ្លះប្រកាសជារារែកហើយអញ្ចឹងតើតែយើងមានការតាំងចិត្តហើយស្រឡាញ់ការងារនឹងខ្លាំងមែនតើមកយើងធ្វើការទី3សូមឲ្យមាន talent ផ្ទាល់ខ្លួនដោយសារតែការងារនឹងឥឡូវគឺគេត្រូវការឲ្យយើងមាន talent ដែរបើយើងចេះរាំចេះច្រៀងត្រូវបង្ហាញអាហ្នឹងចេញមកហើយកុំភ្លេចថែរក្សាខ្លួនឯងរូបសម្រស់របស់ខ្លួនឯងផង ចាអរគុណច្រើនដោយសារតែKevin ផ្ទាល់គឺជាអ្នកដែលធ្លាប់ទទួលបានជ័យលាភីពី International មកប្រទេសកម្ពុជាយើងវិញបើសិនជាមានបេក្ខភាពកម្ពុជាដែលគាត់ចង់ជួប Kevin ផ្ទាល់ដើម្បីឲ្យ Kevin ជួយ train គាត់មុនពេលគាត់ចេញទៅប្រកួតនៅឆាកអន្តរជាតិទទួលទេមានពេលទទួល បានបងជាក់ស្ដែងមានបេក្ខភាពរឿងដែលគាត់ប្រកួតនៅក្នុងស្រុកមួយចំនួនហ្នឹងគាត់ធ្លាប់តាក់ទងមកសួរខ្ញុំអីចឹងហើយខ្ញុំក៏ប្រាប់គាត់ដែរថាបើសិនជាមានអីត្រូវការចង់ដឹងឬមួយក៏សួរចង់បាន advice អីគឺខ្ញុំអាចសហការមួយគាត់បានខ្ញុំអត់ចិត្តអាក្រក់អី ចាអរគុណច្រើនមែនទែនចំពោះការចូលរួមជាមួយពួកយើងនៅថ្ងៃនេះមុននឹងលាគ្នាទៅមានពាក្យពេចន៍អីដើម្បីអរគុណទៅកាន់ទស្សនិកជនឬក៏ចង់ឲ្យទស្សនិកជនចូលទៅ follow គ្រប់គ្រងនៅក្នុងទំព័រ Facebook page ផ្លូវការឬបែបណាសូមអញ្ជើញ បាទខ្ញុំក៏សូមអរគុណដល់បងប្អូនទស្សនិកជនទាំងអស់គ្នាដែលបានចូលមកមើលវីដេអូនេះហើយជូនពរឲ្យជួបតែរឿងល្អរកទទួលទានមានបានហើយធ្វើដំណើរទៅណាប្រកបដោយសុវត្ថិភាពហើយកុំភ្លេចទៅចុច like follow account របស់ខ្ញុំម្នាក់មួយផង ពីមួយតើ Kevin Fox គឺជាណាគេ Kevin ចប់បណ្ដោយជួយ មានអារម្មណ៍ថាអត់ស្គាល់ខ្លួនឯង ឥឡូវសូមសួរពីបងវិញបើឲ្យបងប្អូននិយាយពី Kevin Fox Kevin Fox ជាអីគេ អត់ទេអូនត្រូវឆ្លើយវិញ Kevin Fox គឺជាណាគេគឺជាជ័យលាភីបារាស់អាចមកពីប្រទេសហ្វីលីពីនជាតារា model នៅក្នុងប្រទេសកម្ពុជាជា vlogger នៅលើទំព័រ Facebook ហើយជា cabin crew OK ឥឡូវយើងសរុបមកវិញទាំងអស់ ចា OK OK 3 2 1 និយាយយកហ្មងបាទ បងសួរសួរ ចា3 2 1តើ Kevin Fox គឺជាណាគេ OK Kevin Fox គឺជាបហុនិកាគឺជាតារាបង្ហាញម៉ូដគឺជា ឡងទៀតចេះតែភ្លេច MC រហូត តើ3 2 1 Kevin Fox គឺជាបហុនិកាគឺជា MC គឺជាតារាបង្ហាញម៉ូដហើយបច្ចុប្បន្ននេះកំពុងតែចាប់ផ្ដើមជា content creator សង្ឃឹមថាឆាប់ឆាប់ពួកយើងនឹងបានឃើញបងប្អូននៅក្នុងទំព័រ YouTube មួយបន្ថែមទៀត អរគុណច្រើនចំពោះការចូលរួមជូនពរជោគជ័យនៅក្នុងអាជីពការងារសង្ឃឹមថាឆាប់ៗនេះពួកយើងនឹងជួបគ្នានៅក្នុង show ថ្មីអរគុណ អរគុណ ជម្រាបលា។